ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ជាទីគោរពចាក់គណៈនេះផងដែរនឹងខ្ញុំមានព័ត៌មានថ្មីទៀតហើយចាសដែលមានចំណងជើងថាអង្គការបុណ្យរតនានិងភរិយាផ្ដល់ជូនអង្គការ10តោនជួយពលរដ្ឋរងគ្រោះដោយទឹកជំនន់នៅខេត្តពោធិ៍សាត់ចាសចាសមកដល់ពេលនេះការចូលរួមជាចំណែកនៃការជួយសង្គ្រោះប្រជាពលរដ្ឋដែលរងគ្រោះដោយសារជំនន់ទឹកភ្លៀងតាមបណ្ដាខេត្តក្រុង ក្នុងប្រទេសកម្ពុជាកាន់តែបន្តមានឡើងក្នុងនោះខេត្តពោធិ៍សាត់ក៏មានការចូលរួមយ៉ាងសស្រាក់សស្រាំពីអាជ្ញាធរនិងបងប្អូនប្រជាពលរដ្ឋក្នុងការបរិច្ចាគថវិកានិងស្បៀងអាហារដល់អ្នករងគ្រោះដោយសារទឹកជំនន់ផងដែរជាក់ស្ដែងគេបានឃើញអង្គការបុណ្យរតនានិងភរិយាជាអតីតតារាសម្ដែងនិងពិធីករលីជី ក៏បានចូលរួមបរិច្ចាគជាអង្គការចំនួន10តោនជួយដល់ប្រជាពលរដ្ឋរងគ្រោះដោយទឹកជំនន់នៅខេត្តពោធិ៍សាត់ភ្លាមៗបន្ទាប់ពីឃើញពីតម្រូវការប្រចាំបាច់របស់រដ្ឋបាលសាលាខេត្តក្នុងការបម្រើសេវាមនុស្សធម៌នេះបើតាមការបង្ហោះនៅលើទំព័រ Facebook ផ្លូវការរបស់រដ្ឋបាលខេត្តពោធិ៍សាត់លើពីនេះរដ្ឋបាលខេត្តពោធិ៍សាត់ ចាសហើយអត្តបទព័ត៌មានដែលខ្ញុំជម្រាបជូនខាងលើនេះចាគឺមានតែប៉ុណ្ណឹងចាហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាដែលតែងតែតាមដាននិងគាំទ្រនៅឆានែលរបស់ខ្ញុំជារៀងរហូតមកចាហើយសូមបងប្អូនកុំភ្លេចជួយចុចសាប់ស្ក្រាបនិងរូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចាសសូមអរគុណសូមជម្រាបលា